ញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីជាប្រិយមិត្តជាទីមេត្រីកាន់តែអធិកថាវត្តមានតារាល្បីល្បីជាច្រើនដួងក្នុងកម្មវិធីមង្គលការកញ្ញាសួនវិសានាយប់មិញនេះប្រចាំសម្រាប់ម្នាក់ម្នាក់បិទជាស្រស់ស្អាតខ្លាំងតែម្ដងតោះយើងចង់ដឹងថាព័ត៌មានយ៉ាងណាដែរយើងតាមដានព័ត៌មាននេះទាំងអស់គ្នាភ្នំពេញក្នុងកម្មវិធីជ័យមង្គលតារាសម្ដែងដ៏មានប្រជាប្រិយភាពបានរៀបចំយ៉ាងឡើងអធិកអធមជាមួយនឹងក្បាច់ក្បូរដ៏ប្រណិតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែលធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងនិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរទន្ទឹមនឹងនេះផងដែរយើងសង្កេតឃើញថាអ្នកនាងស៊ុនវីសាដែលជាកូនក្រមុំនិងជាកូនអ្នកខេត្តស្វាយរៀងពិតជាមានរូបសម្រស់ស្រស់ស្អាតខ្លាំងហើយចំណែកឯកម្មវិធីភោជនីយដ្ឋានភោជនីយហាននាលង្កេតនេះគឺប្រពលាងនៅ Printer Center Sansok នៅអគារ E និង F ចាប់ពីម៉ោង 17:00 ក្នុងវិធីថ្ងៃពិសេសពិសាមានសេរីមង្គលរូបនេះគេសង្កេតឃើញថាមានតារាប្រុសស្រីល្បីៗជាច្រើនរូបបាននាំគ្នាអញ្ជើញចូលរួមក្នុងកម្មវិធីជ័យមង្គលដើម្បីរួមចូលរួមយ៉ាងអធិកអធមនិងជូនពរដល់គូស្វាមីភរិយាថ្មីក្នុងនោះផងដែរអ្នកទាំងពីរបានអញ្ជើញភ្ញៀវកិត្តិយសយ៉ាងច្រើនកកកក្នុងវិស័យទាំងក្នុងវិស័យសិល្បៈនិងក្រៅសិល្បៈចូលរួមនិងមានវត្តមានកម្ពុជាតារាចម្រៀងនិងមិត្តមិត្តក្នុងសង្គមសិល្បៈជាច្រើននិងភ្ញៀវកិត្តិយសជាអ្នកមានមុខមានមាត់ក្នុងសង្គមជាច្រើនរហូតទៅដល់120តុកនិងរៀបចំចំណាយឯថវិកាទាំងអស់ចំនួន $200,000 ឯណោះដូចនេះហើយក្នុងកម្មវិធីអភិបាលរបស់តារាចម្រៀងស្រីប្រុសរូបនេះពិតជាមានការចាប់អារម្មណ៍យ៉ាងអធិកអធមមិនធម្មតាឡើយប្រិយមិត្តពិតជាបានជួបរំហើយថាពិធីមង្គលការរបស់កញ្ញាស៊ុនវីសានិងលោកថាំមីពិតជាមានការអធិកអធមយ៉ាងខ្លាំងមានភ្ញៀវចូលរួមអញ្ជើញតាំងពីអ្នកសង្កមសិល្បៈក៏ដូចជាមិត្តមិត្តក្រៅសង្កមសិល្បៈនិងអ្នកមានមុខមានមាត់មួយចំនួនរហូតដល់120តុកឯណោះព័ត៌មានខ្លីគឺត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ